Okay. Mit Baba. ថាមិញមានថាលៀងគេដាក់ចូលក្នុងកញ្ចក់ទូកញ្ចក់ហាងទូកញ្ចក់ហាងនេះយ៉ាជិះជិះអូនទៅជិះជិះនោះមកហើយខ្ញុំអត់មកអើយវិញឃើញមែននេះបងជិះជិះចឹងឯងជិះជិះនោះសក់ខ្មែរមើលទៅស្លេកស្លេកដូចអ្នកលេបលូសិននិយាយទៀតប៉ះពណ៌ខាងណាទៀតបងคลิกอันไลวิดีโอไอ้ติแล้วยังไงอันดันไปจังอันไลจังแล้วโอ้ยรอดเด้อยังย่ําบ่บ่ยังย่ําบ่บ่ไอ้มูนี่จังมาอ่อนตึ้งรวยมหบเปียรวยรวยมหบนี่จังรวยมหบนี่จังมาเออมาเนาะมาไปย่ําบ่ายให้มีแต่ย่ําบ่บ่อ่าโอเคអឺកុំឲ្យពេញខ្លាំងពេកកាចទាំងកាចបានកាចចែកគេហ៎តែហ្នឹងដាក់តែហ្នឹងបាយណាញ៉ាំបាយទៀតអបាយហើយតើអត់ហូបណាញ៉ាំផងមិញអត់អត់ហូបបបហ៎មិនតហូបឯណាញ៉ាំអីហ៎ហូបមិននេះនោះដូចបបមកដូចបបមកបាទដល់រត់ទៅទៅមិញហើយមិញញ៉ាំតនអត់ណែមេខលមកហើយមេតាមកទៅមេខាងលើហ្នឹងមេចេញទៅអូចុះមកកតេមកតេចាំម៉ោងគាត់ឬមកកតេមកមុនម៉ោងដែរខ្ញុំមកគាត់ម៉ោង7ដល់ម៉ោង7ប៉ុន្តែយើងពេលទៅដែរអូចុះកតេមកបណ្ដោយកតេទៅម៉ោង7ហើយទៅតន់ទេអត់ជាប់ឡានទេហ្នឹងឯងអត់ស្ទះស្ទះដែរជិះជាឆ្នាំជិះជំនុំទៅបាយទៅជិះឆ្នាំអូជិះខ្ញុំមកញ៉ាំអូតាំងយឺមកដល់ចំតោលឿនទេរតនាសក់មកហ្នឹងសក់មកហ្នឹង2ខ្ញុំសក់2 2 ការ2ការ2ការជឿអូនញ៉ាំញ៉ាំលៀសតែញ៉ាំមកសាងមិនដាច់ញ៉ាំទេណាខ្ញុំធ្លាប់ញ៉ាំនៅស្រុកខ្មែរកាលពី40ជាងឆ្នាំមុន45ឆ្នាំប៉ុន្តែក្រោយមកខ្ញុំអត់ដែរអានណាមកគឺមានតែណាមកក៏ដាក់នៅក្នុងកញ្ចក់ហាងក្នុងកញ្ចក់ហ្នឹងកញ្ចក់គេលេងគេឡូវឯងមានខ្ទឹមមានខ្ទឹមមាននេះទៀតហ្នឹងគេមិនបិញទេអាហ្នឹងមិនបិញចាំមកថ្មីហើយមិនខំមិនបាក់បាក់ទៅហ្នឹងខំមិនបាក់ថ្មីហ្មងសាកមើលមកលាមួយកបោខំលឿនមិនមកញ៉ាំខំញ៉ាំយូរហើយបងលើឈ្មោះមកគេតែប៉ុណ្ណឹងសាបងមកលឿនលឿនឆ្ងាញ់ដល់ខ្ញុំខំផ្លិចខំមិនហាញមកមកខំមកចេញមកចេះខំមកចេញមកចេះមិនសៃលឿនពេលនេះចូលខំខំនឹងផុយនេះនឹងរបៀបស្ដាយវាវាយកទៅស្រោចមកទឹកសិនណាស្រោចមកយកមកហាលបើចឹងហ្នឹងបងអប្រឹងមួយសំទេរងៀតសពូអង្គមកជួបអង្គពួកនេះជាប់កែបលហាលថ្ងៃបលហាលប្រចាំថ្ងៃណាស់
ឆ្នាំឆ្នាំដាច់ភ្លើងក្តៅគេញ៉ាំលួសដាច់រាល់ថ្ងៃមកភ្លើងនៅស្រុកខ្មែរពួកគេចង់បកកាត់វិញនេះដាច់ភ្លើងមកទៅពេលដាច់ភ្លើងយូរទៅការយកប្រពៃនេះទៅប្រជាជនឡើងខឹងចង់ផ្ដាច់ភ្លើងថ្ងៃណាក៏បានខ្ញុំខំឡើងផងខំថ្នមៗក៏ដាក់អាទឹកសោះមកសម្រាប់មួយអាហ្នឹងទៅអាទឹកពេលមួយនេះហ្នឹងទៅរតនាធ្វើឲ្យរតនាធ្វើឲ្យញ៉ាំមួយលានទៅដែរណាហ្នឹងមកទៅខ្មែរយូរទៅដូចជាត្រឡប់ខ្លប់ទៅស្អីក៏ញ៉ាំដែរមកថតតមកញ៉ាំហ្នឹងអឺតាំងពីពីលៀននេះលៀននេះហើយនឹងអយស្ទ័រលៀននេះដូចជាល្អជាងអយស្ទ័រចង់និយាយពីក្រិចភាពក្រិចរបស់សត្វដែលក្រិចហ្នឹងគឺវាប្រហែលប្រហែលគ្នានឹងអយស្ទ័រដែរស៊ីស្លាយស៊ីផុកដូចគ្នាទៅតើអានេះអត់មានធំធំនេះទេនេះតាំងលំមមកទៅនេះប៉ុណ្ណឹងធំធំពីគេនេះតើគេនឹងមានអីណាហ្នឹងទៅមកស្អីញ៉ាំមកខំនំបាយទូនបងឯងនងនៅតលេងបន្ទុំអីមកខំវាខំលៀនទៅមើលថ្មិញអស់បាត់ខំលៀនហើយនឹងខំអួយផងគ្នាអួយវាធំមិនទៅវាក្តាតរីលោកអាម៉ៅយចុំផ្លូវកម្មជាក្រុមតែមានតែមួយទេចឹងបានជាគេប្រឡាក់អត់ប្រៃតែប៉ះទឹកជាលក់នេះមកគេដាក់មកជាមួយនេះដោយរបៀបងាវគេដាក់ងាវដាក់អានេះចឹងពីណាគេពីណាគេដាក់ងាវទៅមានតែមួយកន្លែងណាលោកអនាម័យហ្នឹងបាទមានមួយកន្លែងហ្នឹងថាលោកងងបុកតាជីរីហ៎តែមិនដេញហុយវាមានតែដេញហ្មងទេវាហុយលើហើយណាបាយអាលីរុនចាំមានមួយកំប៉ុង2000ហ្នឹងអានេះមិនបាន4000ណា4000ទេ4ទៅ5000មកនៅ double ទៅឆៃ double មកអនាម័យណាចុះគេល្ងន់គេសម្ភារថាអ្នកលូលេហ្នឹងក៏រោបានមួយខែច្រើនណាចុះមកកំប៉ុងបានមកកំប៉ុងមកដុល្លារហ្នឹងមកកំប៉ុងមកឡាមកកំប៉ុងមកឡាចុះម្នាក់ទិញ100ទាំងអស់100កំប៉ុងមួយថ្ងៃអញ្ចឹងឮច្រើនណាទៅមិនចង់អស់ទេតិចណាខ្ញុំលក់លឿនខ្លាំងអ្នកមានហូតប៊ីមានមួយកំប៉ុងមួយដុល្លារអញ្ចឹងគិតមើលណាកំប៉ុង4000បាទទូជាហ្នឹង3000មកដល់ឆ្ងាញ់វាឆ្ងាញ់វាមិនដល់អូយស្ទ័រប៉ុន្តែឆ្ងាញ់បាទបានហើយឆ្ងាញ់ហឹមហើយមកហើយ
ព្រោះអលៀននេះវាធម្មជាតិអយស្ទ័រគេចិញ្ចឹមអញ្ចឹងទៅវាញ៉ាំចាញ់អយស្ទ័រអយស្ទ័រឆ្ងាញ់ញ៉ាំឆ្ងាញ់ជាងព្រោះអយស្ទ័រវាសម្បូរជាតិគីមីដែលគេដាក់ចិញ្ចឹមនៅក្នុងបាតសមុទ្រមានទៅចិត្តទេចិត្តឆ្ងាញ់អូនខំញ៉ាំយូរណាស់ខំញ៉ាំបានឆ្នាំហើយយូរញ៉ាំយូរតាំងឆ្នាំទៅតាំងពីសូទៅអាមេរិកអូនញ៉ាំបើកាលមុនទៅអាមេរិកបានញ៉ាំអត់សោះញ៉ាំអូនញ៉ាំយូរណាស់ហើយអូនញ៉ាំអូយស្ទ័របងទីមិនផុតមកញ៉ាំលីតោះមកស្ទើរទីផុតមកញ៉ាំអីហាឡាគាត់ដេកហើយស្អីទីជាងទីដាក់ញ៉ាំលៀនហាក់ប៉ុន500អូយ៉ាងហ្នឹងលៀនហ្នឹងបាទថតខ្លួនឯងតិចបាទមិនដល់ទៅទៅខ្ញុំនិយាយមកវានៅគេមកតាមទៅទេខ្លួនកាត់តវីដេអូអាប់ឡូតមកពេលវីដេអូខ្លាំងថតជា 4K ថត 4K ហ្នឹងទៅមកកាលើកាលើទៅចាំកាលើទៅកូនទៅទីលៀនទីលៀនមកពីញ៉ាំរបាយរបាយថ្ងៃឡើងបែកកពីគិតតែពើទុកមកថតជា4វីដេអូខ្លះខ្ញុំថតជា 4K ហើយត្រូវការអាប់ឡូតនៅនេះអាប់ឡូត 4K អាប់ឡូតរួចទេព្រោះខំយូទ័រ laptop ខ្ញុំហ្នឹងវា the RAM វាហ្នឹងវា low RAM low ហ្នឹងទៅវា speed វាខ្លាំងចូលខំជឿនៅផ្ទះមិនអាចអាប់ឡូត 4K បានអាប់ edit 4K បានអាខំយូទ័រនេះអាច edit 4K បានក៏ប៉ុន្តែវាមិនអាចអាប់ឡូតបានចឹងខ្ញុំទៅចំណាយពេលយូរដើម្បី audit ហ្នឹងខ្ញុំតើទៅបាទពីម៉ោងមកដល់យប់ហើយខ្ញុំបាក់ភ្លើងពីម៉ោងពេលនោះដើម្បីគេដេតវីដេអូអាប់ឡូតគេទៅតែចំណាយពេលជួយបាក់ភ្លើងមកខ្ញុំជួយគេក៏ទេទេអ្នកពីគេក៏ទេណាដើម្បីឲ្យតាន់ពេលអាប់ឡូតទៅពេលអាប់ឡូតទៅគេទៅក្រៅគេទៅដើរលេងមកវិញអាប់ឡូតចប់អឺយកអាប់ឡូតចប់បាននេះជាមហូបដែលមកប៉ងពីអឺអាមេរិកមិនញ៉ាំហ្នឹងមួយថ្ងៃមកអូយហៅហៅដាក់ចោលយកហៅដែរតែមកប៉ងប៉ងមកញ៉ាំនៅទឹកខ្មែរមកគេដាក់នេះគេមានជួយចាក់ទំនិញចាក់ហ្នឹងសម្រាប់មកខាងក្រៅបាទមកផ្ទះយើងមិនចាំបាច់ចាក់ទេលើកាន់ hamburger កាន់រីដូននេះចាក់ទំនិញទៅចាក់ទំនិញបានតែចាក់ដាក់ចាក់ទៅចាំបានសារសារយ៉ាងនេះឆ្លាក់ជាមួយតោហើយញ៉ាំញ៉ាំបាទនេះចេកមិនចេកជៀននេះបាទខ្មែរចូលចិត្តហៅចេកជៀនហ្នឹងបាទពីច្រើននេះចូលចិត្តហៅចេកជៀនខ្ញុំមកទៅហៅចេកជៀននេះមកហៅចេកបំពងបាទរូវីមែនស្ទើហ្វ្រាយណានេះឌីបហ្វ្រាយណាឌីបហ្វ្រាយហ្នឹងវាទៅចេកបំពងមកទៅ
ចាំមកខានញ៉ាំអានេះចិត្ត2 10ឆ្នាំណាឥឡូវមកណឹកមកហូបចាញ៉ាំតអស់ញ៉ាំអស់ចាំមករបស់នេះបានមកមកមកលើមើលយើងអត់ដឹងថាមានអាលឿហាលអនាម័យហ៎ខ្ញុំស្មានមានអាលឿហាលកក្រិចតាមប្រលិទ្ធថ្នល់តាមអីដីហើយចូលផ្សែងឡានចូលប៉ូលូសិនចូលមិនឃើញទេវាមិនគួរញ៉ាំអានេះទេកញ្ចក់ទៅវាជួយបានហ្នឹងហានកញ្ចក់យកជួយខ្សោជ្រាបទៅវាបានគាត់បានជាងកដាលលឿនតែគេមើលមិនតំណងឯងបងឆ្ងាញ់ឆ្ងាញ់មែនតើមើលទៅអត់តំណងពួកគាត់ជឿណាមើលទៅណាខ្សាំងវាសនៅសបែមែនទេណាចាំបងណាបែកផែកមកអើបែកផែកអីអូនយកមកហើយមិនអត់ទេគឺនំ friend គេមក friend ហ្នឹងចាក់ហើយវិញមិនមែនយើងក្មេងហើយណាចូលនេះផ្សារតូនេះអស់លុយអូយ៉ានេះទៅផ្សារឡានណាផ្សារឡានចូលទៅក្នុងចាអៀតតាមកចូលទេណាផ្សារអញ្ចឹងឲ្យល្អដើរលេងតែមករួចទេព្រះថាតើមករួចទេចុចចោតហើយទៅតែចាយចេញមកវិញរួចទេយើងសុកចិត្តអូមេកដៅហ្នឹងស្មានមកនងព្រមមកទាំងយើងនឹងគេទៅចឹងយើងមិនដឹងថាមេកដៅចាំយើងយកមកអហ៎ហើយគេមិនដឹងទៅយើងเออ
Đá là bằng mũ mấy thế hả? Cái đá dùng bay qua vậy nhỉ?